សាថ្មីនេះជើមស្រឡាញ់នាយខ្លាំងសំបីពេលទៅធ្វើរឿងនេះក៏តាមស្អិតមិនឃ្លាតមួយជំហានតើទួលបានខ្លាំងក្រអូបជាប់ពេញមួយថ្ងៃជាមួយសាប៊ូដុសខ្លួនលុច Magical Orchid ថ្មីតំណាក់តំណងស្នេហារវាងតារាចម្រៀងវ័យក្មេងនាយជើមនិងអ្នកមីម៉ាយកូនមួយរូបស្រស់សេងសុខឃីមកាន់តែស្រឡាញ់ផ្អែមល្ហែមយល់ចិត្តគ្នាច្រើនឡើងពីមួយថ្ងៃទៅមួយថ្ងៃដោយចាប់តាំងពីប្រកាសបើកបង្ហាញចំណងស្នេហ៍ជាសាធារណៈមកគូស្នេហ៍មួយគូនេះតែងទម្លាយរូបថតស្វិតស្វិតបង្ហោះនៅលើ Facebook មិនលុះថ្ងៃនោះទេតាមរយៈទង្វើនេះជើមកន្លងមកធ្វើឲ្យមហាជនអ្នកគាំទ្រជាច្រើនយល់ថាតារាចម្រៀងរូបនេះពិតជាស្រឡាញ់ស្មោះស្ម័គ្រនឹងគូស្នេហ៍ថ្មីនេះខ្លាំងណាស់ទោះបីអ្នកនេះជាស្ត្រីមីម៉ាយកូនមួយក៏លោកមិនខ្វល់បើជាគិតរឿងច្បាស់លាស់ចង់ចាប់ដៃគ្នាសាងអនាគតផងដែរងាកមកអ្នកនាងសេងសុខខឹមវិញក៏មើលទៅលោកស្នេហ៍នេះជើមខ្លាំងមិនធម្មតាដោយនេះជើមទៅណាមុខណាតែងឃើញវត្តមានសង្សាររូបនេះតាមស្អិតសឹងតែមិនឃ្លាតឡើយសូម្បីតែនេះជើមទៅច្រៀងក៏អ្នកនាងជួនទៅផ្ដល់កម្លាំងចិត្តនៅក្រោយឆាកដែរតួយ៉ាងថ្មីថ្មីនេះនេះជើមបានទម្លាយរូបថតអោបគេកាយនឹងសង្សាររូបស្រស់រូបនេះមួយសន្លឹកព្រមទាំងបញ្ជាក់ថាមេធំជូនមកច្រៀងក្នុងនោះសង្សារថ្មីនេះជើមរូបនេះក៏បានបង្ហោះរូបថតជាមួយលោកនោះដដែលហើយសរសេររៀបរាប់យ៉ាងផ្អែមល្ហែមថាអូនចង់អបបងឲ្យពេញដៃអូននឹងលើថែបងគ្រប់វិនាទីតើទួលបានខ្លាំងក្រអូបជាប់ពេញមួយថ្ងៃជាមួយសាប៊ូដុសខ្លួនលុច Magical Orchid ថ្មី